net game នេះគ្នាប៉ាគីតូ2 D Roll Legend នោះទេអូសម្រាប់ពីរកគឺគាត់សល់ជាមួយជំរឿចានក្នុង EP ដែរបើគាត់ចឹងអត់ខ្វល់ទេសម្រាប់ក្នុងការ ban ចោលជាមួយប្រភេទ hero ដែលអាចធ្វើការរំខានទៅកាន់ជំនណាតានចំណុចរបស់គាត់មានដូចជា Xbox ក៏ដូចជាជាមួយនឹង Tesla Esmeralda ចឹងទៅបើសម្រាប់គាត់នៅសល់ Tesla Tesla EXP គឺ Tom and Dan សម្រាប់ season យ៉ាងណាវិញគាត់អាចបើសិនជាគេ surprise ហ្វារ៉ាមីស Tesla នៅតែធ្វើបានល្អបាទចឹងយ៉ាងណាវិញជាមួយនឹង Make the Do the Make Back Stem នៅសល់ God មួយទៀតនឹង Nova រៀបផងដែរបាទប៉ុន្តែបើសិនជា Make ឆ្នៃយើងជាមួយគ្នាតែគាត់នឹងឆ្នៃ Make អ្វីដើម្បី All in ជាមួយនឹង Game មួយនេះខណៈពេលគាត់ត្រូវជូន Nathan មួយនេះទៅកាន់ Late Game ផងដែរ Xbox ក៏សល់ Xbox ក៏ល្អបាទ Xbox ក៏សល់ប៉ុន្តែពីលេខដឹងលេខអញ្ចឹងបាទចឹងយើងអត់ដឹងគ្នាជាមួយនឹងសល់មួយនេះយកក្រោកមុន Pick Rock ដើម្បីទៅកាន់មើលជាមួយនឹង Double Pick របស់គាត់ហើយនឹង Fly ជាមួយនឹង Pick បន្តទៀតសម្រាប់ជាមួយនឹង EP អញ្ចឹងយើងក៏បានឃើញដែរអញ្ចឹង Angela នេះគឺ Angela ដែលបាននិយាយ Midland ទេបាទក្រោក Carry អញ្ចឹងក្រោក Carry នេះនឹងនាំមកនៅការ Pick Off ឆ្នៃ D Roll Legend ត្រូវរើចេញពីត្រាំមួយនេះនេះគ្នាកែ Golden អត់បាននោះទេដោយតែវិញគាត់សល់តែ slot នៃការកែជាមួយនឹង Experience Land តែប៉ុណ្ណោះ Hero ដែលមិនឈរនៅក្នុង Team Fighter តែមិនមានប៉ុន្តែបើឌូឌីមេដាចាញ់នៅសល់លពូនេះគ្នាប៉ុន្តែជាមួយនឹង Midland គឺនៅសល់ច្រើននេះគ្នាតើវារៀ God គឺសត្វតែជាជំរឿល្អប៉ុន្តែបើសិនជាយក Pharmis គឺយកឲ្យ Alice Wine នោះទេបាទចង់យកដល់នេះគ្នាផងដែរបើសិនជាគាត់ហ៊ានយក Pharmis Game នៅទៅជាណាចំណាយ Experience Land ទីរួតD Rod EP ខណៈពេលដែល Midland បើសិនគាត់យកគាត់ក៏ងាយស្រួលការគេយកមកដើម្បីការវាយខណៈពេលនេះយើងលេងទៅជាមួយនឹង Odette ក៏បដលជាមួយនឹង Odette Game នេះគឺជា Odette ដើម្បីធ្វើការរំខានទៅកាន់Carry មកឲ្យការីគាត់ទៅការឈោមកវាយក៏ដូចជា Dear Damage ក្នុងទីបាយ D Rod Odette បាទទាំងតែគេមានជាមួយនឹង Rock នេះបាទហើយមាន Knock Up នេះជាមួយហើយតែគាត់ Band 2នេះដែលសិតតែសបោ Knock Up Experience Land ដែលមាន Knock Up មួយទៀតគឺសោះតែ Tesla នោះទេហ្នឹងចឹងព្រៀមព្រៀមជាមួយតាមនឹងមានការ pick Tesla មក knock up ដែរទេឬក៏ Experience Land ដែលសល់ knock up ផ្សេងទៀតប៉ុន្តែព្រៀមព្រៀមមានមួយទៀតគឺ Esmeralda Angela ធ្វើឲ្យតែ Esmeralda មិនអាចធ្វើការ counter ទៅលើ RT Odette តែ Esme combo Angela គឺ wide free ដែរបងបាទ Tesla នៅដែរពី See you soon បាទជាមួយនឹង Season Game នេះជម្រើសមួយទៀតដែលគាត់អាចតែការចង់ចេញមកជាមួយនឹង Khalid ក៏បានប៉ុន្តែអត់មាន knock up ដែរអត់មានបាទចឹងគាត់ចង់យកដើម្បីការមកឌូដាមេជព្រៀមតែម្ដងសម្រាប់គាត់ណាបាទចឹងយើងក៏មិនដឹងដូចគ្នាដើម្បីឲ្យហ្គេមនេះកាន់តែល្អមើលយើងសូមសូមឲ្យហ្វេនរបស់ក្រុមទាំងពីរបានលើកទឹកចិត្តដល់គាត់ដូចគ្នាសូមសលេងហូពី See you soon មួយមកអូហ្វេនហ្វេន See you soon នៅខាងនោះបាទចឹងហ្វេនរបស់ Dero Legend សូមហូមួយមកយើងសេវកម្លាំងទុកធីមហ្វៃយាបាទដោយសារតែកម្លាំងចិត្តរបស់អ្នកគ្រប់ត្រួតទៅធ្វើឲ្យកីឡាករគាត់ខាន់តែខិតខំបាទចឹងយ៉ាងណាមិញយើងក៏លេងទៅមើលជាមួយនឹងពូហេរ៉ូទាំង5របស់ពួកគាត់ដូចគ្នាសម្រាប់ពួកគាត់សិតតែមានជាមួយនឹងពូហេរ៉ូដែលរុញឲ្យជាមួយនឹងខលហេរ៉ូរបស់គាត់ទៅលេងដល់ end game វិញខ្លួនតែម្ដងសម្រាប់ game មួយនេះបាទចឹងយ៉ាងណាមិញគណៈពេលនៃការប្រកួតកាន់តែក្រៅគុកឈានមកដល់ game ទី3លទ្ធផលរបស់គាត់មួយទល់នឹងស្មើដូចគ្នាបាទអញ្ចឹងពួកគាត់នៅតែសល់ជាមួយនឹងម្នាក់3ជំហានទៀតដើម្បីឈ្មោះទៅកាន់ champion បាទអ្វីដែលសំខាន់ក្រុមដែលប៉ះជាមួយនឹង CU Soon កម្រនឹងធ្វើការបើកជាមួយនឹង Angela ឲ្យទៅលើក្រុម CU Soon ខ្លាំងយកតែមែនទេបាទគេកលេចដោយសារ game របស់យើងក៏បានចូលមកដល់ដែរ bro បាទស្វាគមន៍ជាមួយនឹង game ទី3នៃ Grand Final D Roll Legend ប៉ះជាមួយនឹង CU Soon ជាមួយនឹងត្រា Angela Alice ក៏ចាញ់មកម្ដងទៀតពី CU Soon យ៉ាងណាវិញ Alice នៅក្នុងផែននេះគឺក៏គេបើកគូសំនេះគ្នាដោយសារតែជាមួយនឹង Barkie ជួយមិនណាតិចតែគេប្រឡំបើជាមួយ Passive របស់ Alice ហើយឡើងមិនណាគុណទៅពីចាប់លឿនជាមួយនឹងការវាយកទៅលើ IKE តែ B នឹងដាច់ដូចគ្នាបាទមកផ្លិចដែរជាមួយនឹង Sting Sting ជំរុញស្មារតីបង្កើនភាពស្វាហាប់ចាប់យក Sting ឥឡូវ Sting មានបីដូចជាពណ៌ខំដូចជា Strawberry ពណ៌លឿងរសជាតិបាយយ៉ុនសិននិងពណ៌ខៀវរសជាតិ Blueberry ចង់លេង Mobile Legends Steel ញ៉ាំ Sting Kill យើង Wild All បាទជាមួយនឹងដាក់ Sting Kill by Enemy គឺភ្នែកបាទចង់ជាមួយនឹង Dino Experience Wild ទៅលើ Tesla នឹងទៅជាណាហោះចូលដាក់ Sting ទី1 Wild 2ដៃយ៉ាងណាវិញ Felix គ្មានការតដៃមកវិញបន្តិចបន្តួចនេះគ្នាមកអ្នកបែកណាបន្ត Wild ទៀតឡមិនដេតពី Shadow មួយទៅមួយនៅទៅជាណា First Blood ដែរទេអូអូអត់មាន First Blood ឲ្យមើលនោះទេបាទ B នឹងមាន First Blood ជាមួយនឹងរស់សំណាប់ចិត្តរបស់ I Frog អេប៊ីនឹងលោតមកបន្តែស្គីលទី2 cool down បាត់ហើយតើបើយកចាក់កោមិញ first blood បាត់ហើយចាំក៏មានការចាយ flick ដកថយទៅក្រោយនេះគ្នា PMP the king បាទយ៉ាងណាមិញយើងក៏ទៅមើលជាមួយនឹង Land EP គឺពិបាកក្នុងការទប់ទល់ជាមួយនឹង Remake ដែលចេញមកពី Shadow បន្តិចបាទសម្រាប់ជាមួយនឹង3 slot របស់ Felix Kim ណែហើយនេះជា headphone ដែល Shadow គាត់ធ្វើការយកជាមួយនឹង Core Emblem របស់គាត់ជាមួយនឹង Lake Talk Connection ដើម្បីទៅការ wipe ពី early តែម្ដងបាទសម្រាប់គាត់អញ្ចឹង Expert Land ហ៊ានបាក់តិចដោយសារតា Dinol គឺជា hero ដែលស្ទើរតែបាត់គ្រប់ hero ហើយនឹង Expert Land បន្តែយ៉ាងណាវិញ Dinol មីនេះក៏តែតែមាន mechanic មួយដែលគេអាសាលេងអូលេងប្លុកធំលេងជាមួយការជាមួយនឹងបំពីនឹងដាច់ទីគ្នាបន្តែ Expert ជាមួយនឹង Dinol Expert Land គេអាសាលេងជាមួយនឹង mechanic Dinol ដក defend ឲ្យគ្នាវាយតែអ្នកដែលវាយនឹងត្រូវចិត្តជា damage physics
ភីច្រើនវានៅរលចាំងកលើឬក៏គូលែនតែហ្គេមនេះគូលែនឌីមេកម៉ាជីកនឹងហើយចាំងកលើឌីមេកហ្វីស៊ីកគឺតិចតិចគ្នាចឹងយើងចាំមើលថាតើជាមួយនឹងឌីរ៉ននេះប៊ីលដេឬក៏ប៊ីលឌីមេកបាទជាមួយនឹង total គឺបានទៅលើ lin ដែលមកពីក្រុម dirolition ដោយ techno បាទនិយាយទៅបើសិនជាខ្ញុំ prediction game នេះ diron អាចនឹង build damage ដោយសារតែគាត់គឺយកវាយខ្លួនឯងយកមកព្រោះដោយសារតែការដក defense របស់គាត់អត់មាន support ទៅកាន់ damage សំខាន់នៅក្នុងក្រុមអ្នកណាមួយដូចគ្នាបាទបាទយើងក៏មានជាមួយនឹង emblem បាទដែលប្រុសបាទទូយូបាយ Legend Cinema ផងដែរអូ Techno ហ្នឹងអូជាមួយនឹងការកាត់ជាមួយនឹងភាគរយនៃ discount ជាមួយនឹង item រហូតដល់ 5% គាត់សុខចិត្តចំណាយជាមួយនឹង slot របស់គាត់ដើម្បីតែការយកជាមួយនឹង discount item map ហ្នឹងបាទ 5% វាមិនមែនអីជារឿងច្រើនទេបាទសម្រាប់គាត់ដូចគ្នាបាទពីរនាក់សម្រាប់ Angela ហើយនឹង Nathan Nathan ក៏យកត្រូវឯងដែលសារតែ late game កុំឲ្យនៅឆ្ងាយពេកចាំថ្មីឲ្យ late game វាខិតចិត្តមកដល់បន្តិចគណៈពេលដែលសុំគេចុះបង 5% ក៏បានដែរបាទ discount 5% ក៏បានមានជាមួយនឹងការ discount បាទចុះណាមកយកលេខទៅមើលជាមួយនឹង game នេះជាមួយនឹង EP Land Shadow នៅតែធ្វើការរំខានប៉ុន្តែក៏មានការ rotation ដើម្បីការទៅជួយជួយនឹង EP Land ដើម្បីឲ្យជាមួយនឹង Felix គាត់ស្មើជាមួយនឹង Shadow បន្តិចតែត្រូវចាំ Shadow ជាមួយនឹង game នេះអាចធ្វើការវាយជាមួយនឹង Felix គ្រប់ពេលវេលានៅអ្វីដែលគាត់អាចធ្វើការធ្វើបានគណៈពេលបើសិនជាអត់មានវត្តមានរបស់ CU Soon គាត់ធ្វើការទៅរូបភាពនេះគឺគេអាចធ្វើការបោកឲ្យ Shadow លងទៅវាយជាមួយនឹង Felix ដូចគ្នាមិនដែរបើសិនជាគាត់លងអាចនឹងសមាជិករបស់ CU Soon គាត់ធ្វើការចូលទៅវាយបានប៉ុន្តែបច្ចុប្បន្ននេះគឺ Shadow ប្រហែលជាគាត់ដឹងហើយគាត់អាចធ្វើការមានភាពរយក្នុងការវាយឈ្នះទៅលើ Line ជាមួយនឹង Carilla ប៉ុន្តែបើសិនគាត់ចូលជ្រុលវាអាចនឹងចូលជាអន្តៈរបស់ CU Soon គាត់ធ្វើការដាក់លើគាត់បាទព្រោះ Dion skill របស់ Hero ហ្នឹងគឺមានតែចូលអត់មានចេញទេតែ game នេះបើ team fight មានមធ្យដាមួយឲ្យតោងចឹងយើងជាមួយគ្នាថា game នេះនឹងមានឈុតយ៉ាងមិនដែរបាទអាយ៉ាមេកាបុកជាប់ stand តែគ្មានបញ្ញាថយមកវិញយ៉ាងងាយស្រួលតែម្ដងពី Vicky បាទអ្នកនេះ complete ធ្វើការ scan ជាមួយ Realm Gold ដើម្បីទទួលបានឱកាសក្នុងការបានឈ្នះជាមួយនឹង skin epic ជាមួយនឹងប្រយុទ្ធ13អាណាចក្ររបស់យើងបាទ Golden ក៏មានការប៉ះគ្នាបន្តិចបន្តួចនេះគ្នាយ៉ាងណាវិញជាមួយនឹងការប្រកួតរបស់យើងពិតជាជក់ចិត្តយ៉ាងហោចណាស់គ្មានការបិទសូននោះទេនៅក្នុង Grand Final នេះ game ទី3គឺលទ្ធផល1ស្មើពី Best of 7ធ្លាក់ទៅជា Best of 5ចឹងយើងជាមួយនឹងគ្នាថាតាមក្រុមណានឹងធ្វើបានជាមួយនឹងពូនបន្ទុកមុននៅក្នុងការលេងអ្វីដែលយើងគូឲ្យកោសម្កល់យើងបានឃើញជាមួយនឹងរ៉ាមានការស្វិតទៅតុបជាមួយនឹងបថមឡេនដើម្បីងាយស្រួលក្នុងការចូលខ្លួនដើម្បីជួញទីផៃ5ទល់នឹង5បាទអ្វីដែលសំខាន់នៅក្នុងហ្គេមមួយនេះពីលេខឲ្យជាមួយនឹងបងស៊ីអមមានមួយនឹងអូរីត្រីដាចៃពីលេងទីខ្ញុំបានតែមានការលោតវាយទៅលើ feeling អូ flick កែជាមួយ skill ចាស់ flick call បាត់ហើយពី shadow យ៉ាងណាបិជាមួយនឹងការចូលទៅវាយជាមួយនឹង shadow វិញតោងស្មៃចេញមកវិញ ltp iq ចောင်းជើងមិនបញ្ហានោះទេ iq នៅតែ do the make បានទីខ្ញុំបានជាមួយនឹងបណ្ដាជើងក្រោយលេងគេដល់ secure គេទៅលើបោះស៊ីគេ free that toy ជាមួយនឹងកពុឡាជាមួយនឹងជើងបាត់តោងស្មៃចេញមកវិញនេះគ្នាបាត់បោះនៅទីទៅប៉ុណ្ណៃដងឡាជាមួយនឹងបាត់គ្នានេះគេជាមួយកបយកបាត់លេពីលើគីបាត់ទៅហើយពីវិគីបោះជាមួយនឹងការលើកជាមួយនឹងអាតាវេតពីសំណាក់អាយគីគណៈបេតិសាដូមិនសោះជាត្រឹមតែកម្មតែម្ដងប៉ុន្តែអ្វីដែលគាត់អាចធ្វើបានគឺគាត់ជាការចូលទៅដើម្បីតែកម្មសើសើចូលបាយដល់ផមមានការធួនជាប់ប៉ុន្តែពុះ3 stack អត់មានអាល់ទីមេតទូទេអាល់ទីមេតទើបតែពេញអូបោះស្ដាយមែនទែនមកជួយរំញប៊ីនឹងធ្វើការរំខានទៅកាន់វត្តមានរបស់សូលជាមួយនឹងហ្គេមវត្តមានរបស់សូលក្នុងការប្រព័ន្ធការីសមាជិករបស់រីរ៉ូលចិនតែធ្វើការដាក់សំស្ពីតរលើគាត់ដូចគ្នាចាប់អារម្មណ៍អត់មិញធីមហ្វាយកន្លែងមិញបាទសិនជាករករបស់ Boxy គាត់មានជាមួយនឹង Ultimate ណាខ្ញុំថាធីមហ្វាយបាយមិញគឺជាធីមហ្វាយរបស់ខាង CU Soon ប៉ុន្តែអ្វីដែលសំខាន់ប្រហែលជាខាងរីរ៉ូលចិនគាត់ដឹងដែរព្រោះដោយសារករករបស់គាត់ដាក់ជាមួយបងនៅលើបាទចឹងមួយតទៅនឹង2 Shadow Warrior ខ្លួនឯងតែម្ដង1ទៅនឹង3យ៉ាងមិនទៅហើយ Skill TP អត់មានខ្លាចា Ultimate នៅទេពី Shadow បាទគណៈពេលរីរ៉ូលនៅពេលដែលគាត់អស់ជាមួយ Skill TP អត់មានអ្វីដើម្បីការចេញទេតែពេលដែលគាត់វាយគឺលងតែម្ដងស្របពេលដែល MP គាត់ធ្វើការបំទប់ដើម្បីឲ្យជាមួយនឹងវត្តមានរាគាត់ការចូលខ្លួននេះគឺជាអាចប៉ះដែលអាចទៅការសម្លាប់បានទៅកាន់ Shadow ដូចគ្នាណាឯង Game នេះ Shadow Ring File បន្តិចបាទសម្រាប់គាត់គណៈពេលដែលគាត់នឹងធ្វើការពាក់ Damage ខ្លួនឯងដើម្បីការចាក់មកតង់ដាច់ប៉ុន្តែបើតាមមើលជាក់ស្ដែងមានជាមួយនឹងវត្តមាន Angela ទៀតធ្វើឲ្យគាត់រីកវិបាកក្នុងការចាក់ដើម្បីតែការផ្ដាច់យកជាមួយសមាជិករបស់ខាងក្រុម CU Soon លូត្រាតែ Game នេះសមាជិក CU Soon ពេលដែល Start Team Fight គាត់វាយ low ក្រុមឈាម 50% ចឹង Shadow គឺអាចមានឱកាសក្នុងការចាក់ជាមួយ Flicker បានបាទចឹង Dion នេះអត់មាន Mech Connect Dot Defense លេងជាមួយគ្នាទេចឹងគាត់មិនអាច Build Tank បានគ្នាគាត់ត្រូវ Build Damage Shot ហើយការឆ្នៃ Team នេះគឺ Sea Harbor គឺជា Team ទី1សម្រាប់ Shadow ចឹងដើម្បីកាត់ឈាមជាមួយនឹង Alex យេហើយបន្តទៅទៀតគាត់អាចត្រូវការពាក់ item ណាដែលមានជាមួយនឹង penetration ក្នុងនឹងដើម្បីត្រូវការងាយស្រួលការចាក់មកតង់ឲ្យដៃរបស់គាត់ជាមួយនឹង ultimate របស់គាត់ ultimate របស់គាត់គឺជា ultimate ដែលដុំអញ្ចឹងបើសិនកាន់មកដុំកាន់អញ្ចឹងគឺគាត់អាចត្រូវការ C ដើម្បីតាមនឹងប៉ុន្តែនឹងមានការ surprise គ្នាជាមួយនឹងបាត់មានបំភ្លៃបោះ flick បានដល់ទៅជាមួយនឹង shot retreat ជាមួយនឹង3បាន2លីននេះគ្នាមកដែរហោដាំជុំដល់ទៅ2 3ជាមួយនឹងការ time skin PN ultimate ប្រាំងនឹងជាមួយនឹងការពុះជាមួយនឹង C ទីមួយបានឡំដល់ PMP the king ប៉ុន្តែបាត់បង់
បងស៊ីតគ្នានេះជាមួយនឹងការដោតទៅលើ Shadow យើងអាចមានការ Invade ជាមួយនឹងបៃតងមួយ MP សុកចិត្តឲ្យតែម្ដងធ្វើមនុស្សចិត្តដាច់ដាក់ចេញមកយកបៃតងមួយទៀតនេះខ្ញុំបន្តមើលទៅមនុស្សមិនយកមិនទាន់នេះខ្ញុំមកជាមួយនឹង Game នេះ Lin យកទាំងអស់តែម្ដងបើគណៈ P3 ធូតលពេញពេញ Lin យកខ្ទេចទីដូចខ្ទឹមតែម្ដងជាមួយនឹង Game នេះ MP រៀងពិបាកក្នុងការចូលទៅកន្លែងវត្តមានជាមួយនឹង IP ទីបន្តិចហើយប៉ុន្តែ Team Fight ជាមួយនឹង Clash Game កាន់តែមកដល់ MP គាត់កាន់តែមានតម្លៃបងអាទីវាយកតាមដល់ពីវត្តមានរបស់ Vicky ទៀះទៀះទៀះភ្លេងមកក្រោយធ្វើតែប្រងើយបាទជាមួយនឹងការតេសដើម្បីតែបងប៊ីធ្វើឲ្យហ្វីលីកបាត់បង់ដូចគ្នាប៉ុណ្ណេះប៉ុន្តែគាត់ទិញពេលវេលាឲ្យសូលធ្វើការភូយោជាមួយនឹងផ្លូវបតុមឡែនបានមួយតារ៉ែតទៀតដូចគ្នាបាទជាមួយនឹងការហូលអូសទិញពេលវេលាសម្រាប់ជាមួយនឹងវត្តមានសូលដែលធ្វើឲ្យសូលកាន់តែមាន IT បន្តិចម្ដងបន្តិចម្ដងដូចគ្នាប៉ុណ្ណេះសមាជិករបស់ Dero Legend កុំឈៀមការចូលទៅសូលម្ដងហើយម្ដងទៀតជាមួយនឹងការតោសបាយខំបូពីសំណាក់លីនដែលមានជាមួយនឹង CC ខំបូគ្នាជាមួយនឹងការដេនសាពីធីមហ្វាយគឺកុំឈៀមការទៅតែម្ដងប៉ុន្តែសូលគេអាចធ្វើការមានឱកាសក្នុងការរត់បាន2ដងមិនមែនជារឿងងាយស្រួលទេដោយគាត់ប្រើប្រាស់តែ file click តែប៉ុណ្ណោះបាទចឹងខាងក្រោមក៏មានការជួបគ្នាប៉ុន្តែជាមួយនឹង Vicky អត់ខ្លាចទេច្រោះវាយតែម្ដងដូចគ្នាផងដែរប៉ុន្តែជាមួយនឹងចតុលត្រាស់របស់គាត់គឺនាំមកនៅជាមួយនឹងមធ្យាដាទីគ្នាតែមីឡែនមកតង់ចាទីមេជោជាមួយនឹងការវាយទៅលើ Feeling មួយដែរចឹងក្រោយតាំងទីក្បែរ Time Skip ពីឡាយទីគ្នាទៅ Feeling ណាស់ដូចគ្នាមកនៅជាមួយនឹង Shadow ឈ្នះយកទីគ្នាតែព្រាបព្រាប Shadow ភៀមថយបានសម្ដេចចេញតែចាក់ក្រោយបោះសៅលីនេះគ្នាជាមួយនឹងការបន្ទះសិន3ជុំហោះបុកមួយប្រាប់ពីកដេនសាធីវាយត្រូវបានបញ្ចប់យកបានតែ Feeling មួយតែប៉ុណ្ណោះអូខ្លាំងមែនទែនពីកដេនសាបាទដាក់ Skill ជាមួយនឹង Skill ទី2ដើម្បីเซลទៅលើសាដូមកមិញឈាមនៅសល់តាប្រហែលជា 1% ទេប៉ុណ្ណោះយ៉ាបាទសំខាន់ជាមួយនឹងការ perform ជាមួយនឹងម៉ាទីដារបស់កដេនសាតាំងពីហ្គេមទី1ការ perform របស់គាត់មិនថាគាត់ត្រឡប់ជាមួយ target hero របស់ខាងក្រុម C2 ឬមួយក៏គាត់ការជួយជាមួយនឹងធីមរបស់គាត់នេះគឺគាត់ធ្វើបានលទ្ធផលល្អមែនទែនប៉ុន្តែត្រូវចាំហ្គេមនេះកាន់តែលេតហ្គេម MP កាន់តែវាទៅមកលេតក្នុងទី5គឺគាត់អត់ខ្លាចជាមួយនឹងសមាជិករបស់ Hero មកឈោតដល់គ្នាទេបាទសម្រាប់គាត់នេះតែយើងដឹងថាបើជាមួយនឹងហ្គេមនេះគណៈពេលនេះឈោ2 target ឲ្យជាមួយនឹង MP ការមើលឈាមមានដូចជា Link ឬជាមួយ IQ ក្នុងការលើក click ឬគេមិនណែ Shadow គឺគាត់អាចតែទៅចូលដើម្បីតែការវាយគណៈពេល Vicky អាននៅខាងក្រោយប៉ុន្តែ skill ទី1របស់ Surprise ចាប់ចូលទៅលើ Cadenza តែ Cadenza ត្រូវការវាយវិញនេះគ្នាអោះអាគុយមេតបាត់ទៅហើយ Cooldown 60វិនាទីជូខ្លាំងមែនទែនសម្រាប់ Ultimate របស់ Cadenza នេះគ្នាបាទគណៈពេលយើងកន្លែងទៅមើលជាមួយនឹង Vicky game នេះសមាជិករបស់ Season នៅតែពិបាកក្នុងការចូលទៅតាគៀគាត់លុះត្រាតែ MP គាត់អាចធ្វើការចូលទៅជាមួយនឹង skill ទី1របស់គាត់ដើម្បីការនេះវាយជាមួយនឹង Vicky បាទជាមួយនឹង game នេះប៉ុន្តែបើសិនជា damage late game ជាមួយនឹង Major Call ដែលចេញមក Vicky ខ្ញុំគិតថាជាមួយនឹង MP ក៏ពិបាកຕົកដូចគ្នាដែរហើយ Vicky ក៏គាត់នឹងយល់ច្បាស់អំពីក្នុង team fight គណៈពេលគាត់អាចតែកាប់ពេកជាមួយនឹងជាងអាចនឹងមានការបោកអាទី load វាយតែម្ដងពី Shadow ជាមួយនឹង Dirot full damage ហើយវាយប៉ុន្តែ load reset ដៃជាងរបស់ Boxy the King ជាមួយនឹងអាទីរបស់ Vicky នឹងអស់នេះគ្នាតែគាត់ all in load មួយនេះឬចាំអាទីគាត់ពេញសមាជិក Dirot Legend បាត់បង់ skill សំខាន់សំខាន់ជាច្រើននៅក្នុង team fight មួយនេះនេះគ្នាពួកគាត់ត្រូវការ stay calm and regenerate ត្រូវការរត់កលានក្នុងការវាយវិញនេះគ្នាតែនឹង all in PMP the king ចាំងកឡោទៅចាំងកឡោបងមួយលបដល់បីទៅពីភ្លឹកបោកចូលដល់ទៅបីជាមួយការកម្ពុជារបស់ PMP the king ជាមួយការសំជើចាប់ជើចាស់ស៊ីនពីជាមួយការដាក់ទីទីមួយការវាយ retreat lin ឈ្នះយកជាមួយនឹង lord បណ្ដាជាមួយរបស់មានរបស់ boxy ជាមួយការលេចតវាយទៅលើ boiling lin ចាកោះឆ្កាកោះបណ្ដាលោះបីពុំមិនប្រាមិនចាណៃកោះជាមួយនឹង boiling ទីគំនិតមានការសំវិញទីគំនិតទីពីសោះជាមួយការជាមួយ wiki flash fight ទៀតវាយទៀតវាយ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 សពីដៃនេះជាមួយការវាយទៅលើ mp ព្យាយាមរត់ the last man ផកជាមួយនឹង sting ព្យាយាមរត់ដូចគំនិតតកូនរត់រួចដែរជាមួយ team 5 មានក្រាប់ទៅសមាជិករបស់ Tiro Legend on midland and the game តកាយកឈ្នះជាមួយនឹង lord មានបានដែរទេមិនទាន់នោះទេបាទខ្វះតែមិនដែរក្នុងការបាឡាជាមួយនឹង wiki ប៉ុន្តែសូត្រង់ទៅ wiki គាត់អាចមានវិញអាចទៅធ្វើការ respond មួយជាមួយរ៉ាជាមួយ boxy តែមកតាំងពី wiki ជឿខ្លាំងមែនទែនអូអូជាមួយនឹងការ free ពី boxy ទៅកាន់ wiki ជាមួយនឹង heal ទាំងនៅដឹងសារមកជាមួយនឹង wiki game នេះគឺគាត់មានជំនឿមិនមានចិត្តក្នុងការ fight ទៅលើគាត់ស្រួល easy ខ្លាំងមែនទែនជាមួយនឹង game នេះបាទគាត់មកកាអល់ជួសទៅអល់មកតែកាឲ្យ Vicky Fire Free និយាយថាគាត់ប្រហែលជាគិតឈោឈាមប្រហែលជាតិចគាត់ចាំមកគ្នាគាត់មកគាត់ដាក់ឲ្យមិនដើម្បីបុកយកតែហ្មងតែគាត់ប្រហែលជាអត់ស្មានជាមួយនឹងមានការសើវីកាដិនដែរហើយក៏ដូចជាស្មានជាមួយនឹងពីមេរបស់ Vicky អត់ហើយយ៉ាចូលមកវិញចូលស្គីទី2អស់ចូលបាត់ហើយលងឲ្យ BMP What a play យ៉ាណាបីជាមួយនឹងការវាយ B នឹងយកជាមួយនឹង Midland បាននេះគ្នាអំពីស្ពិនភ្នែកអត់ចាំជាមួយនឹងកន្លែងនេះគ្នាឆៃកាន់វ៉ាសាវាឃើញដល់ទៅ3នាក់ Lord នឹងមកដល់អត់មាន MP The Kingទេ Dino Legion មកជាមួយនឹង Top Lane យកតែម្ដងយ៉ាណាបីគ្មានវាយការវាយជាមួយនឹងវត្តមានរបស់ Pom បន្តអសន្នតែគ្នាផងដែរជាមួយនឹង Pom ទី3ជាមួយនឹង Call in Fight ទៀត13វិនាទី MP The King នឹង Respond ដល់នៅទេ Lord in their base យ៉ាណាបីជាមួយនឹងកំបោកយកទៅលើសូលបាត់បង់សូលបាត់បង់ទៅលើ Feeling ពុយយកវាយទៀតវាយទៀតមកជាមួយនឹងរ៉ាបានបានសូមជម្រាបជូនគេមទី2កំបាន3ទី3តលក្រុមទី2 Legend ជាមួយនឹងកាលឈុតឆាមេឌីអេកមេឌីអេកពី Vicky ឈុតឆាមេឌីអេកពី Vicky ជាមួយនឹងកាលជម្រាបក្នុងគេមទី3លទ្ធផល2ទល់មួយតលស៊ីយូស៊ូ Perfect Game ពី Vicky 100% គឺ MVP